ួបណាស់ពាក្យស្នោកើល្អល្អអូនឯងកំរបានជួបណាស់កោសុំកោហោព្រះអូនឯងខឹងគួយរត់ទេកោសុំកោហោព្រះអូនឯងខឹងគួយរត់ទេចេះឯងក្រែងចេះគេលេងទុកផុតលេងជាងនឹងចេះទេចេះឯងក្រែងចេះគេលេងទុកផុតលេងជាងនឹងចេះទេឆ្កឹះមួយបាច់កាច់មិនបាក់ដល់ចាក់អងក៏យកអងកាប់ឆ្កឹះមួយបាច់កាច់មិនបាក់ដល់ចាក់អងក៏យកអងកាប់តាមជើងធំរលំលើខ្លាំងកំរៃងប់យកជើងអេបាំងតាមជើងធំរលំលើខ្លាំងកំរៃងប់យកជើងអេបាំងមនុស្សចិត្តតិចស៊ីត្រីអាំងនៅមនុស្សចិត្តខ្លាំងស៊ីអំបិលជើណាណាខ្លៃណានៅមនុស្សចិត្តខ្លាំងស៊ីអំបិលអូណាអើយអ្នកឆ្លោះសម្បត្តិចូលស្ទឹងឲ្យតាមបាត់អូណាអើយអ្នកឆ្លោះសម្បត្តិចូលស្ទឹងឲ្យតាមបាត់ត្រូវរៀនចេះឲ្យប្រាកដពេលនោះប្រាករត់វិញតាមខាងជើណាណាខ្លៃណាពេលនោះប្រាករត់វិញតាមខាងពេលចាំលោកបានពោលត្រូវស៊ីរយៈទៅចាក់ស៊ីជ្រៅពេលចាំលោកបានពោលថាមកដល់ស៊ីរយៈទៅចាក់ស៊ីជ្រៅបាត់ចិត្តមនុស្សក្នុងសំដានទោះមានរឿងក្រក៏ចេះមិនបានដូចនេះបូរ៉ាត់បានប្រដៅចូលកូនខំញ៉ាំដាំបីរស់តែមិនត្រូវរស់ដាំបីញ៉ាំពាក្យចាស់ណែនាំត្រូវចង់ចាំរាប់គ្រប់បានដាំប្រាំតោះនេះមនុស្សកាត់មកតៃខំរីលដើម្បីជាស្ពានចំឡងព្រឺត្រូវចេះសក់ពឹងភាពក្នុងខ្លៅកុំឲ្យម៉ែអើអស្រើគេឆ្នាំចិត្តណាព្រមចង់ក្បិនអើសាស្បៃហើយលៀងនឹងកសាច់អង្គុយកាយបីតាមប្រពៃណីជាតិខ្មែរជឿណាណាខ្លៃណាអីតាមប្រពៃណីជាតិខ្មែរ
ស្រីនោះអោណាណូអើយអោស្រីនោះណូអើយអោស្រីនោះអោណាណូអើយអោស្រីនោះបងសូមបីបងតំណជាគូតើចិត្តនឹងស្រីនោះអូនគិតអោយ៉ាងណាបងសូមបីបងតំណជាគូតើចិត្តនឹងស្រីនោះអូនគិតអោយ៉ាងណាសងសាយសូមផ្ញើរូបកាយនឹងឆោមឆ្លើមិនព្រមបងទៅអូហើយបើកុំសងសាយយំមិនព័ន្ធទេអូនណាប្រោមិនចាំអូនទៅចង់សងវាមិនដាច់ចៃមិនចៃឯណាទេអូនណាយំមិនព័ន្ធទេអូនណាប្រោក៏សងទៅចង់សងវាមិនដាច់ចៃក៏ព្រោះតែស្រីមិនបែកតែយើងពួរចាប់ជាថ្មីស្រឡាញ់តាមញ៉ែតហើយបែជាបាក់អត់អូនណៃព្រមស្រឡាញ់បងទៅណាអូនឆេឆេឆេនេះឆេតាមនេះថាថយនេះថយថយនេះថយថាពូណាស្រីនោះអោណាណូអើយអោស្រីនោះណូអើយអើយអោស្រីនោះអោណាណូអើយអោស្រីនោះបងសូមបីបងតំណជាគូតើចិត្តនឹងស្រីនោះអូនគិតអោយ៉ាងណាបងសូមបីបងតំណជាគូតើចិត្តនឹងស្រីនោះអូនគិតអោយ៉ាងណាអោណាណូអើយបងកមៀនអោញាតផែសូមផ្ញើរូបកាយនឹងឆោមឆ្លើមិនព្រមបងទេអូហើយបើកុំសង្ស័យសូមផ្ញើរូបកាយនឹងឆោមឆ្លើមិនព្រម
អូហើយបើកុំសង្ស័យខ្ញុំមិនខ្វល់ទេអូនណាប្រុសក៏សង្ស័យទៅចោលចាប់តែមិនចាំចៃខ្ញុំមិនខ្វល់ទេអូនណាប្រុសក៏សង្ស័យទៅចោលសង្ស័យមិនកើតចៃក៏ព្រោះតែស្រីមិនបែកឯងក៏ព្រោះចាំជាតិថ្មីទៅឯងប្រសើរជាពេលដែលគាត់ឆ្លូជុំមិនដែលតបតបគាត់មួយម៉ាត់មហានតបពុនចោលលួចដើរផឹកស៊ីសបាយទៅដល់កន្លែងណាក៏ដោយឲ្យតែជុំរេកាប្រាបើមិនថតរូបក៏ខលវីដេអូតាមទូរស័ព្ទជុំផ្ទះវិញត្រូវឆាប់ប្រញាក់ស៊ុំទោះលួងប្រពន្ធខ្លាំងក្រពន្ធជុំគាត់មានគ្រូកាន់បើប្រីនេះជាខ្លាំងខ្លះច្បាស់ប្រកាច់ទងរេកឌូដោយងាបើគាត់រូខ្ញុំខ្ញុំត្រូវតែស្ដាប់គ្មានសឹកតវ៉ាត្រង់គាត់ដោយកូនងាហើយទុំទេថាបពុនសុំអ្នករឹសមានបានប្រាក់ហើយត្រូវតែឲ្យមានទាំងអង្គហាមលួចលាក់លួចឲ្យសងត្រូវតែរស់ហោះហាមគឺមឺមឺបើនៃម៉ៃក្នុងដល់បពុនឬរអ៊ូហ៊ីហ៊ឺច្បាស់ណាស់ថាយកនោះនាងបពុនខ្ញុំឆ្លោះគ្នាទល់ភ្លឺត្រូវតែ